រៀបសួរអ្នកទាំងអស់គ្នាដែលតាមដាន Channel Accounting and Tax ហើយយើងចាប់ផ្ដើមសិក្សាតកតងជាមួយនឹងលំហាត់អនុវត្តមូលដ្ឋានគ្រឹះគណនេយ្យដែលយើងផ្ដោតទៅលើការវិភាគនិងការកត់ត្រាប្រតិបត្តិការលើការទិញលក់ប៉ុន្តែសម្រាប់ក្រុមហ៊ុនសេវាកម្មអញ្ចឹងនៅក្នុងនេះខ្ញុំលើកឡើងនៅឧទាហរណ៍សម្រាប់ក្រុមហ៊ុន ABC 1ដែលគាត់ចុះបញ្ជីជានីតិបុគ្គលនិងបានចាប់ផ្ដើមអាជីវកម្មផ្នែកសេវាពិគ្រោះយោបល់ផ្នែកអាជីវកម្មអញ្ចឹងក្នុងខែមករាឆ្នាំ2019ហ្នឹងគាត់មាននៅប្រតិបត្តិការដោយខាងក្រោមអញ្ចឹងនៅថ្ងៃទី1ហ្នឹងក្រុមហ៊ុនគាត់បានដាក់ដើមទុនវិនិយោគដំបូងចូលទៅក្នុងអាជីវកម្មចំនួន100,000 ដុល្លារអញ្ចឹងនីតិវិធីនៃការវិភាគគឺយើងត្រូវច្បាស់តកតងជាមួយនឹងគោលការណ៍អនុពន្ធនិងគោលការណ៍អនុទានអញ្ចឹងចាប់គណនីសំខាន់គឺគណនីទ្រព្យសកម្មនិងចំណាយបើកានខាងអនុពន្ធបើថយខាងអនុទានគណនីបំណុលមូលធននិងចំណូលបើកានខាងអនុទានបើថយខាងអនុពន្ធអញ្ចឹងបើសិនបើយើងដាក់ដើមទុនវិនិយោគដំបូងចូលក្នុងអាជីវកម្មធ្វើឲ្យទ្រព្យកើនឡើងតោះមកមូលធនក៏កើនឡើងអញ្ចឹងទ្រព្យកើនឡើងចំនួនទឹកប្រាក់ប្រមាណ100,000 ដុល្លារទ្រព្យកើនឡើងខាងណាកើនឡើងខាង debit និងមូលធនកើនឡើងខាង credit អញ្ចឹងគឺកត់ត្រា debit ចូលទៅក្នុងគណនីទ្រព្យសកម្មគឺគណនីសាច់ប្រាក់ចំនួន100,000 ដុល្លារនិង credit មូលធនវិនិយោគចំនួន100,000 ដុល្លារនៅថ្ងៃទី1ដដែលគាត់បានចុះកិច្ចសន្យាជួលទីតាំងការិយាល័យមួយកន្លែងដែលទីតាំងហ្នឹងគឺ500ដុល្លារក្នុងមួយខែប៉ុន្តែពេលដែលគាត់ចុះកងត្រាហ្នឹងគាត់បានបង់ប្រាក់កក់ដើម្បីធានាទៅលើកិច្ចសន្យាហ្នឹងចំនួន1,500 ដុល្លារហើយប្រាក់កក់នេះនឹងត្រូវទូទាត់វិញពេលចប់កិច្ចសន្យាជួលអញ្ចឹងពេលយើងវិភាគប្រតិបត្តិការហ្នឹងតើគណនីអ្វីខ្លះដែលកើតឡើងអញ្ចឹងពេលដែលគាត់ចុះកិច្ចសន្យាបានចំណាយលើការជួលអត់ទាន់កើតមានទេប៉ុន្តែគាត់បានបង់នៅប្រាក់កក់ចំនួន1,500អញ្ចឹងពេលដែលគាត់បង់ប្រាក់កក់ប៉ុន្តែប្រាក់កក់ហ្នឹងលទ្ធភាពយើងទារវិញនៅថ្ងៃអនាគតអញ្ចឹងថ្ងៃអនាគតគឺបែរថាវាជាទ្រព្យដដែលទេគ្រាន់តែយើងកក់អញ្ចឹងបែរទ្រព្យកើនឡើងយើងដកអីគេយកមកបង់គឺយើងដកសាច់ប្រាក់ទៅបង់អញ្ចឹងប្រភេទទ្រព្យកើនឡើងគឺកើនឡើងលើគណនីគណនីអីគេគឺគណនីdeposit ជាងដកជាសាច់ប្រាក់មកអញ្ចឹងការឡើងចំនួនប្រមាណថយចុះចំនួនប្រមាណគឺ1,500អញ្ចឹងកត់ត្រា debit deposit ទៅលើ rental និង credit cash អញ្ចឹង deposit rental នេះគឺជា non trade receivable ដែលយើងនឹងប្រមូលមកវិញនៅថ្ងៃអនាគតពេលចប់កិច្ចសន្យាចូលទៅដល់ថ្ងៃទី2ក្រុមហ៊ុនបានទិញសម្ភារៈការិយាល័យដោយជំពាក់អញ្ចឹងពេលដែលទិញសម្ភារៈការិយាល័យដោយជំពាក់ពីអ្នកផ្គត់ផ្គង់ហ្នឹងបានចេញវិក័យប័ត្រមកគឺមានទឹកប្រាក់ចំនួន1,200 ដុល្លារហើយគេក៏បានឆាចប័ត្រចំនួនឆាចអកលលើម្លែងថែមចំនួន120ដែរអញ្ចឹងខ្ញុំសូមលើកឡើងតកតងជាមួយនឹងអកលលើម្លែងថែមអញ្ចឹងវាមានតកតងមួយអកលនេះគឺមាន VAT input និង VAT output អញ្ចឹង VAT input គឺជា current asset ប៉ុន្តែ VAT output គឺជា current liability អញ្ចឹងបែរថាពេលដែលយើងទិញចូលតកតងជាមួយនឹង input ពេលដែលយើងលក់ចេញតកតងជាមួយនឹង output អញ្ចឹង VAT ដែលយើងបង់នេះគឺជា VAT input ដែលជាទ្រព្យសកម្មរយៈពេលខ្លីយើងទិញសម្ភារៈចូលគឺទ្រព្យសកម្មរយៈពេលទ្រព្យរបស់យើងកើនឡើងហើយកតបកិច្ចដែលយើងទិញដោយជំពាក់នេះគឺកើតមាននៅបំណុលអញ្ចឹងបំណុលកើនឡើង
ការឡើងចំនួនប្រមាណគឺ1,200ប៉ុន្តែមានយុពេលដែលយើងពេលដែលគេប្រមូល VAT ពីយើងយើងត្រូវបង់ VAT ទៅឲ្យអ្នកផ្គត់ផ្គង់ដែលយើងប៉ុន្តែ VAT ហ្នឹងយើងនឹងធ្វើជាឥណទានវិញអញ្ចឹងបែរថាឥណទានទៅលើទ្រព្យរបស់យើងក៏ការឡើងចំនួន120អញ្ចឹងកាតព្វកិច្ចរបស់យើងមួយទៀតគឺទៅលើ VAT ដែលយើងត្រូវបង់ឲ្យអ្នកផ្គត់ផ្គង់យើងកត់ត្រា debit office supply 1200និង debit មួយទៀតគឺ VAT input 120ហើយ credit account payable ចំនួន3200អញ្ចឹងបែរថា VAT input នេះគឺជា non trade receivable ដែលយើងនឹងធ្វើជាឥណទាននៅថ្ងៃអនាគតប្រសិនបើយើងមាន VAT output ដើម្បីកាត់កងឬក៏ស្នើសុំ refund មកវិញនៅថ្ងៃទី2ក្រុមហ៊ុនបានបង់បុព្វលាភធានារ៉ាប់រងចំនួន1200ដុល្លារសម្រាប់ cover ធានារ៉ាប់រងរយៈពេល1ឆ្នាំអញ្ចឹងពេលបង់ធានារ៉ាប់រងអត់តបានប្រើប្រាស់ទេចឹងមកណែគាត់កត់ត្រាជាទ្រព្យសិននឹងដាក់ដកសាច់ប្រាក់យទៅបង់ចំនួន2400ចឹងបែរថាគណនីដែលកានឡើងខាងអនុពន្ធនេះគឺ prepaid in insurance ថយខាងអនុទានគឺសាច់ប្រាក់2400ចឹងគណនី prepaid expense នេះគឺជា deferral account ដែលយើងត្រូវធ្វើ adjustment នៅចុងខែឬក៏ចុងឆ្នាំនៅថ្ងៃទី4ក្រុមហ៊ុនបានបង់ថ្លៃផ្សាយពាណិជ្ជកម្មទៅលើទេសនាបដីរយៈពេល1ឆ្នាំអញ្ចឹងអ្នកគ្រប់គុំក៏បានចេញវិក័យប័ត្រមកចំនួន1300ហើយបានឆែកប័ត្រចំនួន130ដូចខ្ញុំលើកឡើងអញ្ចឹង VAT ដែលបង់ឲ្យអ្នកគ្រប់គុំគឺជា VAT input ប៉ុន្តែការផ្សាយពាណិជ្ជកម្មនេះគឺរយៈពេល1ឆ្នាំអញ្ចឹងក៏កត់ត្រាជា debit prepaid advertising និង debit មួយទៀត VAT in input ហើយ credit គឺសាច់ប្រាក់ដែលគាត់បង់ទៅឲ្យអ្នកគ្រប់គុំអញ្ចឹងការបង់សាច់ប្រាក់ទៅឲ្យអ្នកគ្រប់គុំគឺយើងបង់រួមទាំងកលលើធៀបចូលដែរអញ្ចឹងបើថា prepaid advertising នេះគឺជា deferral account ដូចគ្នានៅថ្ងៃទី5ក្រុមហ៊ុនក៏បានទទួលចំណូលពីការផ្ដល់សេវាពិគ្រោះយោបល់ចំនួន4500អញ្ចឹងបែរថាពេលដែលគាត់ចេញវិក័យប័ត្រទៅអតិថិជនគឺមានឆែកប័ត្រឆែកអកលើអនឡាញតាមដែរគឺ450អញ្ចឹងអតិថិជនអត់បានទូទាត់ទេអញ្ចឹងបែរថាវិក័យអកលើអនឡាញតាមដែលយើងប្រមូលពីអតិថិជនគឺជា VAT output អញ្ចឹង VAT output គឺជា current liability អញ្ចឹងបែរថាទ្រព្យរបស់គាត់កើនឡើងចំណូលរបស់កកានឡើងហើយតកតងកតាបកិច្ចមួយទៀតគឺបំណុលនេះបែរថាគាត់មានកតាបកិច្ចពេលដែលគាត់ប្រមូលកលើម្លាយថែមមកគាត់ត្រូវបង់ទៅឲ្យរត់វិញអញ្ចឹងគាត់កត់ត្រា debit account receivable ដែលគាត់ត្រូវប្រមូលនេះសរុបទាំងចំណូលរបស់គាត់ហើយនឹង VAT ដែរអញ្ចឹងបែរថាញែក VAT ហ្នឹងគឺជា current liability និង credit មួយទៀត service revenue នៅថ្ងៃទី6គាត់បានសងត្រឡប់ទៅវិញនៅទឹកប្រាក់ដែលជំពាក់ទៅលើការទិញសម្ភារៈការិយាល័យថ្ងៃទី2អញ្ចឹងថ្ងៃទី2ក៏ទិញសម្ភារៈការិយាល័យដោយជំពាក់អញ្ចឹងគាត់សងទៅវិញមកបែរថាបំណុលនេះថយបន្តមកដកនៅសាច់ប្រាក់ទៅបង់អញ្ចឹងថយដូចគ្នាប៉ុន្តែបំណុលថយខាង debit ចំនួន1320និងដកសាច់ប្រាក់មកចំនួន1320អញ្ចឹងទឹកប្រាក់ដែលយើងបង់ទៅឲ្យអ្នកផ្គត់ផ្គង់នេះគឺរួមទាំងទឹកប្រាក់អកអញ្ចឹងវិក័យប័ត្រមកគេមានថ្លៃសេវាបូកអកប្រមាណគឺយើងបង់សរុបមកប៉ុន្តែអកដែលបង់នេះគឺយើងអាចធ្វើជាឥណទានបាន
នៅថ្ងៃទី15ក្រុមហ៊ុនបានទទួលវិក័យប័ត្រជួលទីតាំងការិយាល័យសម្រាប់ខែមករានេះគឺ$500តែមានឆែកប័ត្រ $50ហើយបានបង់សាច់ប្រាក់ភ្លាមទៅឲ្យអ្នកគ្រប់គ្រងអញ្ចឹងក៏កត់ត្រា debit គឺ rental expense ដែលកើតមានចំណាយនេះកើនឡើងចំនួន$500បន្ទាប់មកគាត់ពេលដែលគាត់បង់នេះគាត់មានបង់ VAT input ដែរអញ្ចឹងបែរថាគាត់មានទ្រព្យរបស់គាត់គឺកើនឡើងចំនួន$50ប៉ុន្តែគាត់ដកនៅសាច់ប្រាក់យកទៅបង់ឲ្យគេ550អញ្ចឹងបែរថាបំណុលការចំណាយកើនឡើង500ទ្រព្យអាសិតនេះគឺកើនឡើងទៅលើគណនី VAT input ចំនួន50អញ្ចឹងគាត់ដកសាច់ប្រាក់ចំនួន550បង់ទៅឲ្យអ្នកគ្រប់គងអញ្ចឹងបែរថាអ្នកគ្រប់គងចេញវិក័យប័ត្រមកមានឆែកទឹកប្រាក់ចំណាយហើយនឹង VAT គឺយើងបង់សរុបទាំងអស់ទៅឲ្យអ្នកគ្រប់គងនៅថ្ងៃទី16ដែរគាត់បានទទួលសាច់ប្រាក់ចំនួន4,950ពីអតិជនចំពោះការទូទាត់លើសេវាដៃជំពាក់ថ្ងៃទី5អញ្ចឹងបែរថាពេលដែលដំបូងឡើយយើងកត់ត្រាជាបំណុលអញ្ចឹងយើងកត់ត្រាជាទ្រព្យប៉ុន្តែទ្រព្យនេះជាប្រភេទគណនីមួយគឺ account receivable អញ្ចឹងពេលដែលយើងទទួលបានសាច់ប្រាក់ទ្រព្យរបស់យើងមួយកើនឡើងទ្រព្យមួយទៀតក៏គឺថយចុះបែរទ្រព្យកើនឡើងគឺគណនីសាច់ប្រាក់ទ្រព្យមួយថយចុះទៀតគឺគណនី account receivable អញ្ចឹងយើង debit សាច់ប្រាក់ចំនួន4,950យើង credit account receivable ចំនួន4,950អញ្ចឹង account receivable ដែលយើងប្រមូលមកនេះគឺរួមទាំង VAT out output ផងដែរណាដែលប្រមូលពីអតិជនគឺយើងប្រមូលទាំងទឹកប្រាក់រួមទាំងអកហើយបានយើងដកចំណែកណាមួយនៃ VAT កាត់កង VAT input និង output មកទើបយើងយកទៅបង់ឬក៏ធ្វើជាអនុទានយោងបន្តនៅថ្ងៃទី19ក៏បានបំពេញសេវាពិគ្រោះយោបល់ឲ្យអតិជនរួចរាល់និងបានចេញវិក័យប័ត្រមានទឹកប្រាក់ចំនួន5,600ហើយនឹងបានឆែក VAT ចំនួន560ដូចគ្នាអញ្ចឹងក៏កត់ត្រា debit account receivable ដែលគាត់ត្រូវប្រមូលគឺ6,160រួមទាំងអកក្នុងនោះមានអកលើធៀបចេញចំនួន560និងចំណូលដែលគាត់ទទួលស្គាល់គឺ5,600អញ្ចឹង VAT output ឬក៏ sales tax នេះគឺជា current liability ដូចខ្ញុំបញ្ជាក់ខាងលើហ្នឹងអញ្ចឹងបើថាចុងខែយើងផ្ទៀងផ្ទាត់មកកាលណា VAT output ធំជាង VAT input គឺមាន VAT លំអៀងត្រូវបង់កាលណា VAT input ធំជាង VAT output លំអៀងត្រូវយោងតឬក៏ស្នើសុំ refund ចំពោះ transaction មួយទៀតនៅថ្ងៃទី25គាត់បានបើកប្រាក់បៀវត្សរ៍ឲ្យបុគ្គលិកហើយចំនួន4,200អញ្ចឹងក្នុង4,200គាត់កក្កនីពុនលើប្រាក់បៀវត្សទៅឃើញថាប្រាក់ពុនគឺ120អញ្ចឹងបែរថាពេលដែលគាត់បើកគាត់ចោះចំណាយគឺគាត់កើតមានចំណាយ4,200បន្ទាប់មកគាត់ដកជាសាច់ប្រាក់ដែលបើកឲ្យបុគ្គលិកនេះគឺ4,200តែសាច់ប្រាក់នេះយើងបើកគឺយើងត្រូវកាត់ពុនកាត់ពុនទុកដែលយើងត្រូវយកទៅបង់អញ្ចឹងបែរថាពេលយើងកាត់ពុនយើងប្រមូលចំនួនរត់អញ្ចឹងកើតមាននៅកាន់មាននៅបំណុលអញ្ចឹងយើងកត់ត្រា debit ចំណាយទៅលើ BW 4,200ប៉ុន្តែនៅក្នុងហ្នឹងគឺយើងដកពន្ធសិនពីបុគ្គលិកហើយយើងនឹងយកទៅប្រកាសយើងកត់ត្រា credit salary tax payable ចំនួន120និង credit សាច់ប្រាក់ដែលយើងបង់នេះគឺក្រោយដកពន្ធអញ្ចឹងមកណា salary tax payable គឺជា current liability នៅថ្ងៃទី28គាត់បានទទួលវិក័យប័ត្រចំណាយនៅក្នុងការិយាល័យមានទឹកភ្លើង $60
សេវាសម្អាត100ដុល្លារដែលគាត់ឆាចបាត់10ដុល្លារសេវាអ៊ីនធឺណិត120ហើយនឹងឆាច VAT ចំនួន12ដុល្លារអញ្ចឹងគាត់កត់ត្រាទឹកចំណាយទឹកភ្លើងចំនួន60ដុល្លារចំណាយទឹកភ្លើងនេះអត់មានការឆាចអកទេសេវាសម្អាតចំនួន100ដុល្លារនិងសេវាអ៊ីនធឺណិតចំនួន120គាត់បានបង់អកសរុបទាំងអស់គឺ12ដុល្លារណា debit VAT input ចំនួន22អញ្ចឹងគាត់ដកសាច់ប្រាក់ទាំងអស់គឺ302ដុល្លារសម្រាប់បង់ទៅឲ្យអ្នកអ្នកគ្រប់គងនៅថ្ងៃទី30គាត់បានចុះកិច្ចសន្យាពីគ្រោះយោបល់ជាមួយអតិជនដែលមានទឹកប្រាក់ចំនួន 5,000 ដុល្លារហើយបានចេញវិក័យប័ត្រទូទាត់ប្រាក់កក់ដំបូងគឺ 50% ចំពោះសេវាពីគ្រោះយោបល់ហ្នឹងដែលមានឆាចអកលើម lifetime 250អញ្ចឹងបែរថាគាត់អាចបានបំពេញសេវាទេប៉ុន្តែចំណែកនៃសេវានេះប្រាក់កក់នេះបានទទួលពីអតិជនអញ្ចឹងបែរថាប្រាក់កក់ដែលទទួលបានមុនពេលផ្ដល់សេវាគឺជាចំណូលមិនទាន់សម្រាប់អញ្ចឹងសាច់ប្រាក់ដែលគាត់ប្រមូលបានសរុបទាំង VAT គឺ275និង VAT output ក្នុងគឺ250ប៉ុន្តែចំណូលដែលមិនទាន់សម្រេចគឺ unearned revenue គឺ2500អញ្ចឹងបែរថា VAT output ឬក៏ sales tax នឹងគឺជា current liability អញ្ចឹងសូមអរគុណច្រើនចំពោះការតាមដានคลิป video តាក់ទងជាមួយនឹងលំហាត់អនុវត្តទៅលើការកត់ត្រានៅប្រតិបត្តិការទិញឬក៏លក់សម្រាប់សហគ្រាសសេវាកម្ម